ហើយឥឡូវនេះឈានចូលទៅដល់គូពិសេសទី២ដូច្នេះនាងខ្ញុំសូមជម្រាបជូនអំពីសមាសភាពរបស់កីឡាករទាំងពីរដូចតទៅបង្គោលក្រហមកីឡាករឈុត សេរីវ៉ាន់ថងទម្ងន់ 57 គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់រាហូកីឡាខេត្តបាត់ដំបងបង្គោលខៀវកីឡាករកំពែងខ្មៅទម្ងន់ 57 គីឡូក្រាមដូចគ្នា ជាកីឡាករមកពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មទូរទស្សន៍នេះជួយសូមលោកអ្នកនាងអញ្ជើញបន្តតាមដានទស្សនាការប្រកួតដោយតទៅចាសសូមអរគុណវត្តសង្ខេបរបស់កីឡាករឈុតសេរីវ៉ាន់ថនមកគោលក្រហមដល់7ឆ្នាំ1.7ភូមិកំណើតនៅឯភូមិប្រែកប្រែកចណបាទចណយើងនេះណាបាទឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបង 36 36ជាឈ្នះ6ចាញ់1ស្មើ16ផ្ដួលគូប្រកួតសន្លប់លើសង្វៀនប្រកួតចុងក្រោយជាមួយនឹងយុទ្ធនាពពុះវណ្ណាចាញ់គេដោយពិន្ទុស្មោះការថ្វាយបង្គំគ្រូរបស់មកគោក្រហមនេះគឺតាមរបៀបព្រមមុខ4គេកូនសើរបស់លោកឈុតសេរីរីឯកំពែងខ្មៅស្ថិតនៅក្នុងបកគោលធាវ 9ប្រៃវែងបបិសោត56ដង42គេឈ្នះ5ចាញ់2ស្មើពីលើកផ្ដួលគូប្រកួតសន្លប់បានគេដែរនៅលើសង្វៀនប្រកួតចុងក្រោយជាមួយនឹងកុងហៅលទ្ធផលសន្លប់របស់កុងហៅនៅក្នុងទឹកទី2ព្រះលក្ខណ៍ពុទ្ធសីមាការថ្វាយបង្គំគ្រូកូនសិស្សរបស់អេភូថយ៉ាងណាការនេះយើងផ្លេចទេម្ចាស់បឋមរបស់យើងគឺពេលសច្ចៈពើកម្លាំងខារបៅដែលជាពេលសច្ចៈពើកម្លាំងតែមួយគត់របស់ពិភពលោកបានចូលរួមលើកស្ទួយយ៉ាងខ្លាំងក្លាបំផុតនៅក្នុងវិស័យកីឡ
ខ្មៅសមុទ្រដោយវីតាមីន B12 និង B6 6កម្លាំងជួយគូក្បាលរបស់យើងបាទឲ្យឆ្លាតវៃពិសេសបំផុតទៀតគឺមានរង្វាន់ម៉ូតូហោះយ៉ាងច្រើនសន្ធឹកសន្ធាប់ឥឡូវនេះលោកអ្នកតាមកំពុងជាទីកន្លែងរបស់ខារបាវជួនប្រិមត្តខារបាវទី2ដូនហាំថែមទី3ហាំវីប្រដាប់ការពារទី4ហាំវីពុះកែងពីលើលលាក្បាលទី5ហាំវីពីក្រោយខ្ចង់កនិងទី6ហាំវីតោងខ្សែសេវិនប្រកួតហើយនៅពេលដែលលោកអញ្ញាកណ្ដាលបញ្ជាឲ្យឈប់ឬក៏ស្នើជួងប
triem Kampaeng Khmao triem Kampaeng Khmao prong priem prakut Kampaeng Khmao Pradal Kun Khmer ku pisei ti 2 Kampaeng mai dai tha mich lok tat ti 1 ba Kampaeng ning doy chea ke ha na doy kalai rbang roneang ka pi ne ba ba ka pi daen sima rue ko ka pi len than ka pi chang dai ba សូមបញ្ជាក់ផងដែរថាសម្រាប់មោទនភាពយុទ្ធខ្មែរមែនតើកីឡាករកម្ពុជា4រូបចូលដល់វគ្គពាក់កណ្ដាលដាច់ប្រដៅអ្នកសល់មើលសុខហុចមួយទៀតដែលយើងរងចាំលទ្ធផលឥឡូវនេះដើម្បីឲ្យកម្លាំងចិត្តពីកម្ពុជាទៅកាន់ម៉ាឡេស៊ីសង្មានបដាល់ខារ៉ាបាសូមជម្រាបថាលោកឈៀនសុខាទីប្រឹក្សាសហព័ន្ធកីឡាបដាល់គុនខ្មែរជូនថវិកាសម្រាប់អ្នកទាំង4អ្នកកំពុងតែនៅម៉ាឡេស៊ីបានមេដាយសំរិទ្ធជាបណ្ដោះអាសន្ននេះបាទបណ្ដោះអាសន្នបាទអ្នក500ដុល្លារសហរដ្ឋអាមេរិក4អ្នកគឺ2000អស់2000ដុល្លារបាត់ទៅហើយបាទហើយលោកក៏បញ្ជាក់ទៀតថាបាទសិនគឺកីឡាករណាឈានចូលដល់វគ្គបន្តមេដាយមាសបាទនឹងទទួលបានទឹកប្រាក់ឧបត្ថម្ភបន្ថែមពីលោកឈានសកាទីប្រឹក្សាសហព័ន្ធកីឡាបដាល់គុនខ្មែរទៀតព្រោះថ្ងៃនេះលោកក៏មានវត្តមាននៅក្នុងសង្វៀនរបស់យើងដែរបាទចាំមើលត្រឡប់មកក៏2000ចែកនៅក្នុងទាំងនឹងតែម្ដងមែនទេបាទនេះគេហៅថាសិល្បៈនៃការចែករំលែករួមគ្នាឲ្យកម្លាំងចិត្តនៅក្នុងនោះអង្គាស្រីចន្ទធនបាទហាអូក៏ចូលរួមចំណែកដែរសម្រាប់បណ្ដាលគុណខ្មែរបាទយើងឃើញក្នុងប្រព័ន្ធផ្សព្វផ្សាយលោកគឺឲ្យកម្លាំងចិត្តខ្លាំងមែនទែនទាំងថាវិការទាំងកម្លាំងចិត្តទាំងពេលវេលាគឺឲ្យកម្លាំងចិត្តមែនទែនទាំងអរគុណដល់លោកឈៀនសកានិងអង្គាស្រីចន្ទធនបាទមានអ្នកណាឧបត្ថម្ភឲ្យទៀតជួយទៀតជាកម្លាំងចិត្តផ្សាយទៀតបាទឧបត្ថម្ភនេះអត្ថាធិប្បាយក៏ផ្សាយឲ្យដែរអត់បញ្ហាយេឥឡូវទស្សនាការប្រកួតទឹកទី1បាទបង្គោលក្រហមកីឡាករសេរីវណ្ធនបង្គោលគៀវបាទកំពែងខ្មៅគាត់ក្នុងទឹកទី1សេរីវណ្ធនបោះពិសោប្រកួត39លើកឈ្នះ32ចាញ់6ស្មើ1ផ្ដួលគូប្រកួតបាន6ដណ្ដប់លើក
ហើយចំណាយកប៉េងខ្មៅបាទបតពិសោធន៍ប្រកួតបែកខ្មៅបងគុលខៀវសេរីវ៉ាន់តនបងគុលក្រហមបាទបបពិសោធន៍មិនចៅគ្នាទេ សរៃបន្តដាក់មកជើងសងវិញបែកខ្មៅធ្វើអីម្ដងកើតទេបាទបានត្រឹមតែឈោមើលសិនលូកបានមកដៃមកជើងខែផ្ទួលចប់ទឹកល្មមចាប់ទឹកទី 1 ទូរស័ព្ទដៃយ៉ាងច្រើនសន្តិសុខសន្តិភាពអេស៊ីតាន់នឹងយិនយិនជួយឆាញ់ត្រជាចិត្តបាទបន្តការប្រកួតទៀតបាទសម្រាប់បាទគូទី 2 โอ้โหยมะไก่นี่กระเป๋งกระเมาซองវិញដែរទៅបន្តទៀតអូបាទមកไก่ទៅซองទៅซองមកអត់ឲ្យចាច់ចិត្តគ្នាទេបាទតោះជាប់តោះទៀតបាទអរគុណដល់ឆ្នាំរបស់ថ្មិញបាទផ្កាជុកពីរបាទគឺបបាត់អាការៈស្រីវថ្មិញបាទឈឺចាច់មិនសັບអត់ទេឬខាមអាការៈវល់មុខបាទគុំភ្លេចបាទឆ្នាំរបស់ថ្មិញផ្កាជុកពីរបាទគឺអាចជួយបាន បាទតោះទៅអូយបាទសងមកកែកំពេងខ្មៅសងវិញតដល់ដៃចូលអានេះគេហៅស្ទន់ដៃសងដៃស្ទន់ជើងសងជើងហ្នឹងបាទអានេះគេហៅថាបំណុលមានម្ចាស់អាចប្រាក់គេច្រើនហើយសងកន្លែងណាក៏ត្រូវដែរបាទមានច្រើនសងច្រើនមានតិចសងតិចសងកន្លែងណាក៏មានប្រកាន់ដែរឲ្យតែសងលុយគេបាទអានេះគេហៅថាសងកដាប់ដៃលោកធនាការប្រកួតទៀតទឹកទី 2 ជិតស្រីវ៉ាន់ថនមកគោក្រហមថយទៅរីឯបកគោខៀវ ខ្មៅបាទខ្មៅមិនចាញ់អ្នកថាទីបាអានេះគេហៅថាខ្មៅយើងខ្មៅស្រែខ្មៅយើងខ្មៅស្រែដែលសារយើងមុជទឹកស្រែស្លាយវីដេអូពេញខ្លួនបាទបាទពួកគេហៅថាខ្មៅពីធម្មជាតិអានេះគេហៅថាខ្មៅពីធម្មជាតិតែប៉ុន្តែវាខ្មៅស្រែបាទឥឡូវឲ្យតែខ្មៅមានតម្លៃយាយចឹងសមមិនអត់តម្លៃមានតម្លៃដែរតែមិនតែពិចារណាមើលដែរបាទតែសរសើរដោយសារលៀបលឿនឬក៏សរពីធម្មជាតិ ហើយកប៉ែងខ្មៅដាក់ចូលសេរីវ៉ាន់ថនតតជើងឆ្វេងទៀតកណ្ដាប់ដៃបាទមួយប្រាដៃមួយប្រាជើងបាទណាចាំមើលតើណាបំមនួលអើឲ្យតែបកកាយតបបកកាយដល់គេមិនព័ត់ទេដល់ស្ដាប់នេះអាសេរីវ៉ាន់ថនអានេះគេហៅថាយុវជនតសរទ្រូងនៃបដាល់គុំខ្មៅបាទបាទញាចាប់ពីអ្នកនេះគេថាធ្វើជួសធ្វើភ្លៀង ពេញសងមានរបស់ទទួលបាយយ័ននៅដាក់កណាផ្អល់ទៅនឹងនេះមែនទេណាបាទចាប់បដាក់ក្នុងតន្ត្រីសុកស្រែមិនទួតផ្អល់ទៅតន្ត្រីសុកស្រែទៀតដល់ចូលទៀតចប់ទៅទី 2 ចប់គូពិសេសទី 2 ទឹកទី 3 អរគុណដល់ឆ្នាំដល់ថ្មិញផ្កាជូ 2 ឆ្នាំដល់ថ្មិញផ្កាជូ 2ប្រើនៅរូបមន្តដើមនាំមកនៅសព្វនភាពថ្មីធៀបសមសិទ្ធបរាណ 10 មុខដំណេញតម្លៃសម្រាប់ជួយព្យាបាលឈាមតាមចិញ្ចាចថ្មិញស្រាវថ្មិញឈឺថ្មិញឈឺថ្មិញបាទកំណត់ខ្មៅរដ្ឋាភិបាលបរិយតែកាហ្វេឆ្នាំដល់ថ្មិញផ្កាជូ 2 ដល់បូគូជួយបានហើយមានរង្វាន់ទៀតឥឡូវនេះបាទទូរស័ព្ទដៃមក100ដុល្លាររាប់សែនរង្វាន់លុយសុទ្ធនឹងឆ្នាំដល់ថ្មិញផ្កាជូ 2ដល់បូគូយ៉ាងច្រើនសន្ធឹកសន្ធាប់យើងក៏ភ្លេចនោះថ្មិញជាមួយឆ្នាំដល់ថ្មិញផ្កាជូ 2ដល់បូគូបាទបាទឥឡូវ
Sereyvanthorng thong dak mơ chơng ni ko pây khmao đuol đạch phnga to tiệt
Kampaeng Khmao ni ko mon on dai. Oh hoy, ma tai time. Bach kum time tiet. Aya, Kampaeng Khmao bauk veng luen luen ma song veng ma oi chanh chat de. Ba to tiet, vie mai dai thiak ma jeung time. Kampaeng Khmao, Kampaeng Khmao, Kampaeng Khmao. Oy ba Sereyvanthorng song ma ma jeung chveng. Mon tok de. Tắc tí 3 hay chạm cao tiết. Ba bơ chạy cái tê mía bơ mạt đạ mọ hay. Lực thêm mặt đai song tới song mau. Ọp chộp rơ ọcas pú cái. Sereyv Văn Thong, ba mạch cung 2 chung cung. Cầm pê khmau tọ chộp. À, lục thôn sư phi ba nhếch mọ cá đào luyện. Tọ tiết. Pê khmau tọt mạch chưng cung khmong 1. Lúc này thắng Sereyvanthorng chạc con ground khơi cơ bay khmau hiện sư ây da mặc cây cả đá một tiệt chỗ chưa bắt to bắt chừng song tư song màu thế chừng thái bắt chừng vinh bắt chừng tiệt ôi xin nghe pin xe cái này đi à vuốt tay chom bằng tay chom hiện sư ba ôi anh chỉ mới răng bằng mặt cái bát rồi bay ni ka ta han man toi kun ha ni han man toi ku doi 6 7 ba da sa man kampaeng khmau ba ai ai ku chot ko ni bay ko ploy ha ala ba to Sereyvanthorng oi khai ma tkong 2 tkong na da 2 khmai ti kho ba ba trang mai lai rob oi ba to o ho ចាំទៀតហើយបាយមួយអូចាំពីរនេះបាយអូចាំមិនបានទេបាទអញ្ចឹងទងងើបហើយរកទៅវាទេបាទប្រាំពីរបាទត្រូវប្រាំពីរហ្នឹងមិនកាប់ទៅចាប់ទឹកបាទចាចាប់ទឹកទី3អូចាមែនបាទកូនគៀវគេថាហាត់ដល់ហើយវាយមកស្លាប់ណាស់ណាជ្រឿយយកបាទហ្នឹងណាដូចកីឡាប៉ងតែឈ្នះ បាទរីខ្លះក៏តងយកតែសិទ្ធិមិនចឹងហ៎បាទអ្នកអត្ថាធិប្បាយអ្នកលមមគាត់មិនមើលមិនឃើញទេបាទនិស្សិតមមមគាត់មើលមិនឃើញគាត់ប៉ុន្តែគុណខ្មែរគួរពិសេសទី2ទឹកទី4អរគុណម្ចាស់ឧបត្ថម្ភតគឺប្រេងកលាតាពៈលៀបបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកទៅកុសខ្យល់បំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សអ្នកទីធងវល់មុខពលឡើងកំភ្លេចបំពង់ហឺតសៀងភាវអ៊ីវហឺតតែមិនដេកក៏បានទូសបើភ្ល
Sereyvanthorng, Angkor Krahom, Ria Angkor Khmer, Kun Kampaeng, Khmao, Rob Pi Dong Dai, Khnom Tat Mun, Lech Boi Tat Ti Bua Ni, Kun Kampaeng, Khmao, Ai Su Chmuay, Sereyvanthorng Ma Te, Kana Pe Neak Teng Pi Neak Kun Prakut Chang Krao Chang Ke Teng Pi, Ba, Ba, Alai Ni Tusana Ka Prakut To Tiet, Ba, Tat Ti Bua Nai, Ba, Man Wai Lom Lom Te Te, Ai Ya, Sereyvanthorng, Ma Cheung Thai Lao Mae Ten, Kampaeng, Khmao, Rob Pi Dong Ai.ต่อเตี้ยลูกมาเจิงมีบันทองไทยมาไกลเตี้ยล้อแม่แตนบ่าดังมีนานารวบเตี้ยอ้อมาตักตีบัวนี่จะมือมือมาเจิงไทยแน่จังนักงานนะมากระเพยกระมือต่อได้โจลอัดเงินเด้บ่าการตะเตื้อการตะโจลโอ้ยบ่ามาเจิงนี่เลือดตะพลัดอย่าเลยไอ้ยากระเพยกระมือคังอ่ะบ่าโจลไอ้ก็โกเขียซองสักปิงกระดาษกระดาษบ่านี่นี่กระดาษกระหายเฮ้ยโอเคนั่งขลุ่นกี้เฮ้ยบ่ามาเตือนจังจังเฮ้ยบ่าจังปิดตาจังกระโดดเฮ้ยบ่าบ่ามาประโดดไหนมาขอดจิ้นเลือดไหนก็
kia đời Ram bầy Hai Buồn Ôi Ba Ê Mà đó nít đuôi lấy ba cú đời Đưa Và bức ngà buồn ra bà đòn Đi mà cho cung đi Mà cho cung đi Mà cho cung đi cứ ta Ôi Mình thật xa mình bàn đi À con đã khá ra bà Phê sẽ chạp bơi cầm lăng Làm đặc thân áp bị phẩm lúc Quám trơ Cầm bà tuột Tao khiêu Chelsea Rồi bỏ Anh lê
ជាពេលសិក្ខាបើកំឡុងដំណាក់ថ្នាក់ពិភពលោកសម្បូរតដោយវីតាមីន B12និង B6បានសាមជាតិសម្បងចំនួនភ្នែកបើកបរប្រកបដោយសុវត្ថិភាពចំនួនកម្លាំងជួយខួរក្បាលឲ្យឆ្លាតវៃបានសាមជាតិសម្បងបានយ៉ាងឆាប់រហ័សកុំភ្លេចចាប់ឆាប់នេះខារបៅនិងបន្ថែមរង្វាន់ទឹកប្រាក់50លានរៀលជូនដល់ប្រិយមិត្តខារបៅទូទាំងប្រទេសនៃកម្ពុជាខារបៅអ្នកតស៊ូដ៏អស្ចារ្យ កីឡាករឈុតសេរីវណ្ធនឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី 4